យប់ហ្នឹងគឺបានសាច់រឿងថ្មីមួយទៀតហើយបងប្អូនគឺបានមកពីបងសុធីបងសុធីហ្នឹងគាត់បានទៅទិញម៉ូតូទំនើបហើយតម្លៃគឺថោកមែនទែនគឺក្រោមទីផ្សារប៉ុន្តែគាត់បានទិញម៉ូតូនឹងមកបានមួយយប់គឺមានហេតុការណ៍រឿងចម្លែកចម្លែកដែលគាត់កើតឡើងនៅពេលដែលទិញម៉ូតូហ្នឹងបងប្អូននៅក្នុងផ្ទះជួលដែលគាត់ជួលហ្នឹងគឺឡងគ្រប់គ្នាឡងទាំងម្ចាស់ផ្ទះជួលហើយឡងទាំងពូពូដែលគាត់ផឹកហ្នឹងទៀតហើយចង់ដឹងថាសាច់រឿងហ្នឹងណាយ៉ាងណាបងប្អូនចាំស្ដាប់ទាំងអស់គ្នាពិតជាមិនគួរឲ្យជឿមែនហេតុអ្វីក៏ម៉ូតូដ៏ទំនើបឡើងថ្មីសន្លាងបែបនេះបែរជាមានតម្លៃទាបបែបហ្នឹងសុធីពេលហ្នឹងគឺគាត់ដើររកទិញម៉ូតូដើម្បីនឹងគាត់ជិះទៅធ្វើការប៉ុន្តែគឺដល់កន្លែងហាងមួយគឺលក់ម៉ូតូពិតជាធូរថ្លៃមែនទែនគឺថាថោកណាថោកជាងក្រោមទីផ្សារអញ្ចឹងទៅហើយម៉ូតូហ្នឹងគឺជាម៉ូតូដ៏ទំនើបជាក់ស្ដែងទៅសុធីបានត្រៀមប្រាក់មួយចំនួនតូចសម្រាប់ទិញម៉ូតូថ្មីមួយគ្រឿងដែលជាប្រភេទម៉ូតូលំដាប់ទាបតែប៉ុណ្ណោះប៉ុន្តែគោលបំណងរបស់គាត់ក៏ត្រូវស្ទាក់ស្ទើរនឹងមានគម្រោងចង់ផ្លាស់ប្ដូរក្រោយពេលបានដឹងថាមានម៉ូតូមួយទឹកមួយគ្រឿងដែលជាម៉ូតូលំដាប់ខ្ពស់និងទំនើបបំផុតត្រូវគេដាក់លក់ក្នុងតម្លៃទាបមែនទែនម៉ូតូទំនើបបែបហ្នឹងណាបងចង់វិចអង្គដើររកមួយប្រទេសក៏គ្មានគេលក់ក្នុងតម្លៃហ្នឹងដែរបងដូច្នេះបងទាន់មានឱកាសបងឆាប់ទិញទៅព្រោះទោះបីម៉ូតូមួយទឹកមែនប៉ុន្តែគុណភាពវាក៏មិនសូមចាញ់ថ្មីថ្មីដែរសុធីហាក់មានក្តីងឿយឆ្ងល់យ៉ាងខ្លាំងចំពោះតម្លៃដ៏ទាបនៃម៉ូតូទំនើបមួយគ្រឿងនេះប៉ុន្តែសុធីក៏មិនហ៊ានសួរនាំអ្នកលក់ច្រើនដែរព្រោះជាចរិតរបស់សុធីគឺជាមនុស្សដែលខ្លាចចិត្តគេណាស់ខ្លាចគេធុញទ្រាន់នឹងខ្លួនទើបជារឿយៗសុធីមិនសូវចូលចិត្តសួរនាំអ្វីឡើយម្យ៉ាងដោយសារតែមានចិត្តស្រឡាញ់ម៉ូតូនោះដែរគួបផ្សំនឹងប្រាក់របស់ខ្លួនក៏មានចំនួនកំណត់តិចតួចមែនទែនទើបសុធីហាក់មិនសូវស្ទាក់ស្ទើរនឹងសម្រេចចិត្តទិញម៉ូតូមួយគ្រឿងនោះម្យ៉ាងសុធីក៏មិនមែនជាមនុស្សដែលមានជំនឿរឿងរោគអបិយអមនុស្សទេនៅទីបំផុតក្រោយពេលដែលធ្វើឯកសារទិញនិងលក់បានប្រគល់ប្រាក់ជូនម្ចាស់ហាងរួចរាល់សុធីក៏បានជិះម៉ូតូថ្មីដែលជាទីសំណប់ចិត្តរបស់ខ្លួនត្រឡប់ទៅផ្ទះវិញគាត់ជិះតាមផ្លូវបណ្ដើច្រៀងតិចតិចបណ្ដើហើយមាត់វិញក៏ញញឹមបិទមាត់មិនចិត្តទេដោយក្តីរំភើបព្រោះមិននឹកស្មានថាប្រាក់ត្រឹមតែ$1000ជាងប៉ុណ្ណេះក៏អាចឲ្យគាត់ក្លាយជាម្ចាស់ម៉ូតូដ៏ទំនើបបែបនេះបានមកដល់បន្ទប់វិញសុធីបានចតទុកនៅជាន់ក្រោមដោយបន្ទប់ដែលគាត់ជួលគឺស្ថិតនៅជាន់ទី1ប៉ុន្តែគាត់ពិតជាមិនដាច់អាល័យនឹងម៉ូតូថ្មីដែលគាត់ទើបនឹងទិញនោះទេក្រោយអោនចោះងើបឡើងសម្លឹងមើលម៉ូតូមួយសន្ទុះធំនៅទីបំផុតសុធីក៏សម្រេចចិត្តឡើងទៅលើបន្ទប់របស់ខ្លួនដើម្បីសម្រាកគាត់ដើរឡើងជណ្ដើរបណ្ដើរហួចបន្តិចតិចបណ្ដើរដោយក្តីរីករាយនៅមិនទាន់រសាត់អស់បុរសពីរនាក់ណាដែលជួលបន្ទប់នៅជាប់នឹងគាត់កំពុងតែនាំគ្នាផឹកស៊ីលើកដាច់យ៉ាងសប្បាយហើយបានប្រទះឃើញសុធីដើរមកបែបនេះក៏បានបបួលសុធីឲ្យចូលរួមជាមួយនឹងគាត់ដែរប៉ុន្តែសុធីបានគ្រវីក្បាលតិចតិចជាសញ្ញាណបង្ហាញថាសូមអរគុណអញ្ជើញផឹកទៅបងអត់អីទេបងខ្ញុំអត់ផឹកទេចូលមកដល់ក្នុងបន្ទប់សុធីក៏បានទម្លាក់កតាបចោះហើយតម្រិតខ្លួនលើគ្រែបន្តិចដាក់ក្បាលលើខ្នើយបានបន្តិចសុធីស្រាប់តែមានអារម្មណ៍ទន់ត្របកភ្នែកហើយក៏ប្រែទៅជាងងុយដេកយ៉ាងខ្លាំងម្យ៉ាងសុធីបានជិះម៉ូតូចុះឡើងជាច្រើនជុំរហូតដល់ល្ងាចឥឡូវនេះគឺម៉ោង8យប់ហើយទើបហាក់មានអារម្មណ៍ថាហត់នឿយគប់សំនឹងងងុយដេកបែបនេះមួយរំពេចនោះសុធីស្រាប់តែឮសូរសំឡេងអ្នកណាម្នាក់ដើរទៅវិញទៅមកនៅខាងក្រៅទំនងដូចជាអន្តរសាររងចាំអ្នកណាម្នាក់អញ្ចឹងទៅបន្តដើរទៅវិញទៅមកមិនឈប់ឲ្យក្តីងឿយឆ្ងល់ព្រមទាំងការធុញទ្រាន់បន្តិចបន្តួចផងសុធីក៏បានចេញទៅក្រៅប៉ុន្តែមិនបានប្រទះឃើញសមោសំបីនរណាម្នាក់លើកលែងតែបុរសពីរនាក់នៅខាងក្រៅកំពុងតែផឹកជុំគ្នាហើយសុធីក៏បានសែកសួរបងបងបាញ់មិញនេះបងបងដើរមកបន្ទប់ខ្ញុំមែនអត់ទេអូនពួកបងរកតែពេលលើកដាច់មិនចង់តន់ហើយមានពេលឯណាទៅដើររកអូនឯងអាបើអញ្ចឹងតើណាគេមកដើរកាន់បន្ទប់ខ្ញុំមុននេះហ៎បងតើពួកបងស្គាល់មុខគេអត់សុធីក៏សួរបន្តអ្នកទាំងពីរសើចបន្តិចរួចបន្តនិយាយចុះមកអូនក៏ប្លែកអូនក្រៃមុនហ្នឹងអូនឯងយកមិត្តភ័ក្តិមកជាមួយឯងហើយទុកមិត្តភ័ក្តិចោលនៅខាងក្រៅតែឯងអញ្ចឹងអាអ្នកដើរកាត់ទៅវិញទៅមកហ្នឹងគ្មានអាណាក្រៅពីអាមិត្តភ័ក្តិអាអូនឯងហ្នឹងហើយ មើលណោះមិត្តភក្តិអូនឯងកំពុងសម្លឹងមុខមកហើយបរិសនិយាយចប់ហើយក៏ងាកទៅជុលកែវវិញជាមួយនឹងបនភឿនរបស់ខ្លួនហើយទុកឲ្យសុធីនៅឆ្ងល់នឹងគិតក្នុងចិត្តបន្តិចជិះអាប្រមុខពីរនាក់នេះសង្ស័យតែដាក់ជ្រុលនេះឡើងបើកភ្នែកមើលលែងច្បាស់ហើយទើបឃើញឯងមកពីអ្នកឯណាវិញសុធីក៏វីក្បាលបន្តិចហើយក៏ត្រឡប់ចូលទៅក្នុងបន្ទប់វិញសុធីក៏បានដោះសម្លៀកបំពាក់ចេញហើយយកក្រមាមកស្លៀកដើម្បីចូលបន្ទប់ទឹកសុធីបានមុជទឹកតាមទម្លាប់ធម្មតាដោយសពដងប៉ុន្តែបន្ទាប់មកបើកទឹកមុជមិនទាន់បានប៉ុន្មានផងគាត់ក៏ស្រាប់តែស្ដាប់សំឡេងណាមនុស្សគោះទ្វារនៅខាងក្រៅគឺគោះយកមួយទំហឹងតែម្ដងសុធីក៏ប្រញាប់យកក្រមាមកស្លៀកទាំងដែលមុជទឹកមិនទាន់រួចណាក្នុងចិត្តរបស់គាត់ណាក៏គ្មានគិតថាជាអ្នកណាក្រៅពីបរិសប្រមឹកទាំងពីរដែលកំពុងតែជួលកែវនៅខាងក្រៅឡើយដោយចិត្តមួម៉ៅសុធីក៏បានបើកទ្វារប៉ុន្តែមិនទាន់បានប្រទះឃើញអ្វីសោះហើយអ្វីដែលគួរឲ្យកត់សម្គាល់ណាសូម្បីតែបរិសប្រមឹកទាំងពីរនាក់ក៏មិនឃើញមានវត្តមាននៅខាងក្រៅដែរដោយពួកគេបានទុកកំប៉ុងស្រាបៀរនិងចានសាច់ក្លែមចោលនៅមុខបន្ទប់នោះសុធីបានត្រឡប់ចូលនៅក្នុងបន្ទប់ជាថ្មីម្ដងទៀតដោយការសង្ស័យរឹតតែខ្លាំងប៉ុន្តែដើរមកដល់ត្រឹមមាត់ទ្វារមិនទាន់បានចូលក្នុងផងសុធីក៏ស្រាប់តែឮសំឡេងណាមនុស្សម្ចាស់ម៉ូតូខាងក្រៅអ្វីត្បិតតែទើបធ្វើជាម្ចាស់មិនទាន់បានមួយថ្ងៃណាក៏សុធីអាចកំណត់ដឹងយ៉ាងច្បាស់ថានោះគឺជាសំឡេងម្ចាស់ម៉ូតូរបស់គាត់ហើយសុធីក៏បានប្រញាប់ចុះទៅខាងក្រោមដោយសារតែគាត់ណាមិនអាចអើតមើលឃើញម៉ូតូពីខាងក្រៅបានទេនិយាយថាពីខាងលើបានណាសុធីរត់ចុះទៅខាងក្រោមទាំងស្លៀកក្រមាដោយមិនខ្វល់ថាក្រមានោះនឹងរបូតចេញអូនតូចនោះទេព្រោះគាត់មានក្តីបារម្ភចំពោះម៉ូតូរបស់គាត់ច្រើនជាងពេលចុះទៅដល់ក្រោមសុធីឃើញម៉ូតូរបស់គាត់នៅចតធម្មតាទេមិនមានមនុស្សនៅក្បែរនោះសំបីតែម្នាក់ហើយអ្វីក៏រត់លឿនម្ល៉េះសុធីណាក៏សួរខ្លួនឯងតិចតិចខំប្រឹងសម្លឹងមើលជុំវិញប៉ុន្តែមិនបានប្រទះឃើញសមោមនុស្សសំបីតែម្នាក់សុធីមិនបានគិតរឿងអ្វីច្រើនទេក្រៅពីបារម្ភចំពោះម៉ូតូរបស់ខ្លួនខ្លាចក្រែងមានចោរមកលួចណាឬមានអ្នកណាឡើងជិះរញ៉េរញ៉ៃសុធីក៏បានរុញម៉ូតូណាចូលទៅកាន់តែជ្រៅហើយបានខ្ចីសោច្រវាក់ពីម្ចាស់ផ្ទះតែនៅខាងក្រោមមកចាក់បន្ថែមព្រមទាំងផ្ដែផ្ដាំឲ្យម្ចាស់ផ្ទះជួយមើលបន្ថែមទៀតផងដោយគាត់ក៏បានរៀបរាប់ប្រាប់ពីម្ចាស់ផ្ទះអំពីដំណើររឿងទាំងស្រុងផងដែរប៉ុន្តែម្ចាស់ផ្ទះបានប្រកែកយ៉ាងដាច់អលង្ការថាគាត់មិនបានឃើញនរណាម្នាក់មកលួចឬក៏បញ្ឆេះម៉ូតូរបស់សុធីឡើយសុធីបានឡើងទៅលើផ្ទះប៉ុន្តែឡើងមិនទាន់ផុតកម្មចំណោស្រួលបួលផងគាត់ក៏បានប្រទះឃើញសមោលអ្នកណានេះរត់យ៉ាងលឿននៅខាងមុខជាន់ទី1សុធីបានបង្កើនល្បឿនឡើងកម្មចណ្ដាលកាន់តែលឿនដើម្បីតាមឲ្យទាន់សមោលនោះប៉ុន្តែពេលឡើងទៅដល់ណាតែជាមិនឃើញមនុស្សណាម្នាក់ឡើយព្រោះត្បិតតែជាមនុស្សតែមិនជឿទៅលើរឿងអបិយអមនុស្សក៏សុធីហាក់មានអារម្មណ៍ថាព្រឺឆ្អឹងខ្នងបន្តិចបន្តួចដែរប៉ុន្តែនៅតែអាចទប់ស្មារតីបានយ៉ាងល្អសុធីបានដើរចូលទៅក្នុងបន្ទប់ហើយក៏រៀបចំស្លៀកពាក់ដើម្បីចូលដេកមិនទាន់ថ្មិចភ្នែកស្រួលបួលផងសុធីក៏បានឮសំឡេងមនុស្សដើរទៅវិញទៅមកនៅខាងក្រៅដោយសារតែពេលនោះសុធីបានដេកបិទភ្នែកហើយគប់ផ្សំនឹងមេខាងក្រៅបានមានភ្នែកចន្ទោតិចតិចផងសុធីក៏បានប្រទះឃើញសមោលមនុស្សណាម្នាក់ឈរនៅខាងក្រៅបង្អួចបន្ទប់របស់គាត់ដោយអាការៈស្ងៀមត្រឹងទំនងដូចជាសម្លឹងមើលមកគាត់នៅខាងក្នុងសុធីបានបើកវាំងននបង្អួចដើម្បីរកមើលមនុស្សដែលកំពុងតែឈរនោះប៉ុន្តែมันបានឃើញអ្វីឡើយឈរបានបន្តិចក៏ស្រាប់តែមានស្រមោលមនុស្សរត់វឹងកាត់ពីមុខគាត់ទៀតហើយម្ដងនេះភាពក្លាហានរបស់សុធីធ្លាក់ចុះជាលំដាប់មែនទែនហើយគាត់ក៏ប្រញាប់រត់មកដេកលើគ្រែវិញក្នុងចិត្តរបស់សុធីហាក់ប្រកាសច្បាស់ណាស់ថាគាត់ត្រូវខ្មោចលងហើយពេញមួយយប់នោះសុធីបានស្ដាប់សំឡេងមនុស្សដើរទៅវិញទៅមកគូទ្វាររបស់គាត់ពេញមួយយប់តែម្ដងលុះព្រឹកឡើងនៅពេលសុធីហៀបនឹងចេញទៅធ្វើការក៏ស្រាប់តែឮសំឡេងព្រះសង្ឃកំពុងតែសូត្រធម៌សុធីក៏ប្រញាប់រត់រះចេញទៅមើលក៏បានប្រទះឃើញព្រះសង្ឃកំពុងតែសូត្រធម៌ដាក់បុរសពីរនាក់ដែលសុធីស្គាល់យ៉ាងច្បាស់ថាជាបុរសប្រមឹកកាលពីយប់មិញអ្នកទាំងពីរអង្គុយញ័រញាក់ដោយភ្នែកទាំងពីរគូឡើងស្លក់ព្រមទាំងមានទឹកមុខស្លេកស្លាំងទៀតចំណែកសក់វិញកន្ទ្រីងកន្ទ្រើងផងដែរសុធីបានសួរនាំគ្រួសាររបស់ទាំងពីរដែលកំពុងតែចំរមើលប៉ុន្តែគ្មានអ្នកណាម្នាក់អាចផ្ដល់ចម្លើយជាក់លាក់ដល់គាត់ថាអ្នកទាំងពីរកំពុងកាត់អ្វីឡើយមួយរំពេចនោះម្ចាស់ផ្ទះក៏បានឡើងមកខាងលើហើយប្រាប់សុធីឲ្យប្រញាប់ដកម៉ូតូ ចេញពីផ្ទះគាត់ជាបន្ទាន់អាអូនអើយម៉ូតូអាអូនឯងមានបញ្ហាហើយបងសង្ស័យតែជាម៉ូតូខ្មោចទេសុធីបានជជែកសួរលម្អិតហើយម្ចាស់ផ្ទះក៏បានរៀបរាប់ថាកាលពីយប់មិញនេះគឺនៅពេលវេលាអាធ្រាត្របងបានឮសំឡេងម៉ូតូហើយក៏ងើយឆ្ងល់ថាអ្នកណាមកបញ្ចេញម៉ូតូកណ្ដាលយប់បែបនេះពេលចេញទៅខាងក្រៅក៏បានប្រទះឃើញមនុស្សម្នាក់កំពុងតែជិះម៉ូតូអូនឯងទៅវិញទៅមកនៅបរិវេណខាងមុខផ្ទះឃើញដូច្នេះបងក៏បញ្ញាប់រត់ទៅសួរប៉ុន្តែពេលទៅដល់ទើបដឹងថាអ្នកដែលជិះម៉ូតូអូនឯងមិនមែនជាអូនឯងទេសុធីក៏សួរជជែកបន្ថែមព្រោះម្ចាស់ផ្ទះនិយាយបន្តិចក៏អាក់បាត់ទៅហើយគឺជាមនុស្សប្រុសម្នាក់មាឌធំក្រអាញសម្បុរខ្មៅហើយនៅពេលដែលបងស្រីសួរគាត់ក៏បានងាកមកហើយព្រមទាំងសម្លក់បងដោយភ្នែកទាំងគូហើយមិនទាន់បានប៉ុន្មានផងក្បាលរបស់មនុស្សប្រុសម្នាក់ហ្នឹងគឺស្រាប់តែដាច់ចេញពីកតែម្ដងឃើញដូច្នេះបងភ័យខ្លាំងណាស់ក៏បញ្ញាប់បញ្ញារត់ចូលបន្ទប់ដេកយ៉ាងលឿនតែពេញមួយយប់នោះបងឮសូរសំឡេងមនុស្សជិះម៉ូតូទៅវិញទៅមកប៉ុន្តែមិនហ៊ានចេញទៅមើលឡើយដោយស្ដាប់ដំណើររឿងមើលទៅមិនស្រួលសុធីក៏បញ្ញាប់បញ្ញាជិះម៉ូតូនេះត្រឡប់ទៅរកម្ចាស់ហាងវិញមកដល់ត្រឹមពាក់កណ្ដាលផ្លូវសុធីក៏ស្រាប់តែមានអារម្មណ៍ថាដូចជាមានមនុស្សអង្គុយនៅខាងក្រោយគាត់ហើយមនុស្សម្នាក់នោះបានអោនមកសឹបចិត្តត្រចៀកគាត់តិចតិចដោយពិភាក្សាថាដោយភាសាអ្វីរកស្ដាប់មិនបានមួយរំពេចនោះសុធីបានងាកមកក្រោយទៅមើលឃើញម្ចាស់សំឡេងគេថាមើលឃើញម្ចាស់សំឡេងក៏បានប្រទះឃើញបរិមម្នាក់នោះមាឌធំខ្មៅក្រអាញកំពុងអង្គុយនៅពីខាងក្រោយខ្នងគាត់ដោយមានអារម្មណ៍ផិតភ័យសុធីលែងអាចបញ្ជាម៉ូតូរបស់ខ្លួនបានហើយម៉ូតូនោះក៏ជ្រុលចង្កូតទៅបុកនឹងមង្គលភ្លើងមួយទំហឹងហើយសុធីក៏លែងដឹងខ្លួនទៅសុធីបើកភ្នែកឡើងសឹមសឹមក៏ឃើញថាខ្លួនកំពុងតែស្ថិតនៅលើគ្រែក្នុងមន្ទីរពេទ្យប៉ុន្តែអ្វីដែលរឹតតែគួរឲ្យរន្ធត់ជាងនេះណានៅខាងចុងគ្រែរបស់គាត់មានវត្តមានរបស់មាឌធំនោះដដែលដែលកំពុងតែសម្លក់គាត់ឡើងស្លែគួរឲ្យឬសម្បុរណាហើយឈរមិនបានប៉ុន្មាននាទីផងក្បាលរបស់គាត់ក៏ដាច់ចេញពីកគួរឲ្យរន្ធត់សុធីបានស្រែកឡើងកងរំពងពេញបន្ទប់មន្ទីរពេទ្យឲ្យគេឯងមកជួយហើយមួយរំពេចនោះគ្រូពេទ្យក៏បានមកដល់បានចាក់ថ្នាំសណ្ដំឲ្យគាត់ដេកលក់ទៅវិញព្រោះគិតថាគាត់ប្រហែលជាទទួលរងការប៉ះទង្គិចផ្លូវអារម្មណ៍ក្រោយពេលដែលជាថ្នាំអស់ឥទ្ធិពលបាត់ទៅសុធីក៏ដឹងខ្លួនជាថ្មីប៉ុន្តែម្ដងនេះគាត់មិនបានឃើញវត្តមានបរិសមាឌធំខ្មៅក្រអាញនោះទៀតឡើយនៅចិត្តក្រែរបស់គាត់គឺមានតែវត្តមានរបស់សុរិនដែលត្រូវជាមិត្តភក្តិជិតស្និទ្ធរបស់គាត់ប៉ុណ្ណោះហើយសុរិនក៏បានរៀបរាប់ដំណើររឿងគ្រប់យ៉ាងប្រាប់គាត់សុធីឯងដឹងអត់ម៉ូតូដែលសុធីឯងទិញហ្នឹងគឺជាម៉ូតូរបស់បរិសម្នាក់ដែលត្រូវគេសម្លាប់កាលពី8ថ្ងៃមុនហើយម៉ូតូរបស់គាត់ក៏ត្រូវចោលលួចយកមកលក់នៅហាងម៉ូតូដែលឯងទិញនឹងឯងនិយាយទៅចោលនឹងម្ចាស់ហាងគឺជាបងប្អូនបង្កើតនឹងគ្នាហើយពួកគេបានគប់គិតគ្នាលក់ម៉ូតូនឹងចេញក្នុងតម្លៃថោកដើម្បីឲ្យឆាប់បានមានអ្នកទិញនិងបញ្ចប់រឿងកុំឲ្យមានការស៊ើបអង្កេតនិងមានការសង្ស័យប៉ុន្តែរឿងគ្រប់យ៉ាងមិនបានបញ្ចប់ទេព្រោះបរិសដែលជាម្ចាស់ម៉ូតូគឺពិតជាស្រឡាញ់ម៉ូតូគាត់ខ្លាំងណាស់ដូច្នេះគាត់ក៏កើតជាអមនុស្សហើយចាំហូហែងទ្របនិងតាមលំបន្លាចដែលអ្នកមកយកម៉ូតូគាត់អញ្ចឹងទៅកាលពីយប់មិញនេះណាពូពីរអ្នកដែលផឹកនៅចិត្តបន្ទប់ឯងណាគឺក៏ឡងដែរហើយគាត់រវើរវីមិនប្រក្រតីទេតែឥឡូវគាត់បានធូរស្រាលជាងមុនហើយហើយគឺរឿងហ្នឹងគឺដឹងមកពីគាត់ប្រាប់នឹងឯងរំដៃរំជើងរបស់សុធីឡើងបាសជ្រងអស់ហើយនៅពេលដែលបានស្ដាប់ឮដំណើររឿងទាំងស្រុងដែលបានកាត់ឡើងតាក់ទងនឹងម៉ូតូរបស់ខ្លួនបែបនេះនៅថ្ងៃដដែលនោះប៉ូលីសក៏បានមកសួរចម្លើយបន្ថែមពីសុធីព្រមទាំងរឹបអូសម៉ូតូថ្មីរបស់គាត់យកទៅវិញព្រោះវាគឺជាម៉ូតូដែលពាក់ព័ន្ធទៅនឹងរឿងក្តីឃាតកម្មមិនតែប៉ុណ្ណេះឃាតករនិងម្ចាស់ហាងក៏ត្រូវប៉ូលីសចាប់ខ្លួននិងបន្តសំណុំរឿងព្រមទាំងផ្ដន្ទាទោសទៅតាមផ្លូវច្បាប់អ្វីដែលសំខាន់ណាម្ចាស់ហាងក៏ត្រូវតម្រូវឲ្យលុយសុធីវិញចាប់តាំងពីពេលនោះសុធីនិងអ្នករស់នៅផ្ទះជួលទាំងអស់មិនដែលបានឃើញវិញ្ញាណរបស់ម្ចាស់ម៉ូតូនោះទេប៉ុន្តែសុធីតែងតែឧស្សាហ៍ធ្វើបុណ្យឧទ្ទិសកុសលឲ្យម្ចាស់ម៉ូតូនោះជារឿយៗដើម្បីឲ្យគាត់ចាប់បានចាប់ជាតិសាច់រឿងមិនហ្នឹងគឺ មានតែប៉ុណ្្នឹងឯងបងប្អូនបើសិនជាបងប្អូនចូលចិត្តកុំភ្លេចជួយចុច Subscribe ដើម្បីឲ្យមានកម្លាំងចិត្តបន្តសាច់រឿងជារឿយៗទៀតអរគុណសូមជម្រាបលាសូមអរគុណ។